ទស្សនវិជ្ជាជាទីមេត្រីងាកមកទទួលជ្រាបព័ត៌មានកីឡាអន្តរជាតិពាក់ព័ន្ធទៅនឹងកីឡាករ Kai Havertz ត្រូវបានអ្នកចាត់ការទូទៅនៃក្រុមតោ Chelsea លោក Frank Lampard ធ្វើការកោតសរសើរជាខ្លាំងបន្ទាប់ពីសុទ្ធបាន Hattrick ក្នុងជំនួបដែលក្រុមតោ Chelsea យកឈ្នះក្រុម Burnley ក្នុងលទ្ធផល 6-0 ក្នុងការប្រកួតលីកលំដាប់ទី3 League Cup របស់អង់គ្លេសលោក Frank Lampard គ្រូបង្វឹកក្រុមតោ Chelsea បាននិយាយថាការរកបានគ្រាប់បាល់បញ្ចូលទីរបស់កីឡាករ Kai Havertzដើម្បីទម្លាក់ក្រុម Burnley ចេញពីពានរង្វាន់ Carabao Cup ឆ្នាំ 2020-2021 ក្នុងលទ្ធផល 6-0 ក៏បានក្លាយជាការប្រកួតដំបូងដ៏អស្ចារ្យបំផុតសម្រាប់គេអ្នកចាត់ការទូទៅសញ្ជាតិអង់គ្លេសបានថ្លែងប្រាប់ព័ត៌មាន BBC ក្រោយចប់ការប្រកួតនៅរាត្រីថ្ងៃពុធថាវាជាគ្រាប់បាល់ដំបូងរបស់កីឡាករអន្តរជាតិអាល្លឺម៉ង់វ័យត្រឹមតែ21ឆ្នាំរុកនេះក្នុងក្លឹបបន្ទាប់ពីបានផ្ទេរចេញពីក្លឹប Bayern Leverkusen ក្នុងតម្លៃ £71 លានកាលពីដើមខែនេះក្នុងជំនួបការប្រកួតលីកខាប់ជុំទី3នេះដែរកីឡាករ Tammy Abraham បានរកបានគ្រាប់បាល់នាំមុខនិងជួយជ្រោមជ្រែងដល់កីឡាករ Harvard ផងដែររួមជាមួយមិត្តរួមក្រុមកីឡាករ Ross Barkley និងកីឡាករ Olivier Giroud ក្នុងការជួយក្រុមម្ចាស់ផ្ទះបានឡើងឈានទៅដល់ជុំទី4នៅកីឡដ្ឋាន Stamford Bridge លោក Lampard បាននិយាយថាខ្ញុំពិតជារីករាយណាស់ជាមួយនឹងកីឡាករ Kai Havertz វាជាអ្វីគ្រប់យ៉ាងដែលខ្ញុំចង់បានកីឡាករ Havertz ធ្វើបាន Hattrick លើកដំបូងក្នុងអាជីពរបស់គេពីការចូលលេងបាន26ប្រកួតទាំងអស់នៅឆ្នាំ2020នេះដោយរកបាន18គ្រាប់និងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមបាន8ដងផងដែរមានតែកីឡាករ Robert Lewandowski រកបាន35គ្រាប់ Lionel Messi រកបាន32គ្រាប់និង Cristiano Ronaldo រកបាន31គ្រាប់ប៉ុណ្ណោះដែលរកបានគ្រាប់បាល់ច្រើនជាងគេគ្រប់កម្មវិធីក្នុងចំណោមកីឡាករនៅលីគកំពូលអឺរ៉ុបទាំង5